សូមជម្រាបសួរប្រិយមិត្តទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កូរ៉េវរហាត់ដូចតទៅអាយដាមនាយដាមសនីសាសុខាអនុញ្ញាតឲ្យលោកវរៈសនីឯកក្រេបទិផិនចូលជួបសម្ដែងការគូសំនិងជម្រាបលាព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2016នៅសាលសាវនាការបញ្ជាការដ្ឋានកងរាជវរហាត់លើផ្ទៃប្រទេសអាយដាមនាយដាមសនីសាសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជវរហាត់លើផ្ទៃប្រទេសបានអនុញ្ញាតឲ្យលោកវរៈសនីឯកក្រេកទេផិនសេនានុពន្ធយោធាសហរដ្ឋអាមេរិកប្រចាំនៅព្រះរាជាណាចក្រកម្ពុជាចូលជួបនិងជម្រាបលាបន្ទាប់ពីលោកត្រូវបានបញ្ចប់បេសកកម្មនៅប្រទេសកម្ពុជាហើយត្រូវវិលត្រឡប់ទៅប្រទេសកំណើតវិញនៅពេលខាងមុខលោកវរៈសនីឯកក្រេកទេផិនបានមានប្រសាសន៍ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាយដាមនាយដាមសនីសាសុខាដែលបានចំណាយពេលវេលាដ៏មានតម្លៃអនុញ្ញាតឲ្យរូបលោកបានជួបសម្ដែងការគូសំនិងជម្រាបលាក្នុងពេលដែលលោកត្រូវបានបញ្ចប់បេសកកម្មនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ភារកិច្ចទទួលបានជោគជ័យជាទីមោទនៈលើកិច្ចសហប្រតិបត្តិការរវាងកងទ័ពទាំងពីរកម្ពុជាអាមេរិកលោកវិរៈសនីឯកបានបន្ថែមទៀតថាក្នុងរយៈពេលដែលលោកបានបំពេញការងារនៅកម្ពុជាលោកទទួលបានកិច្ចសហប្រតិបត្តិការល្អពីស្ថាប័នពាក់ព័ន្ធនានាក្នុងនោះដែរចំពោះកងរាជវរហាត់បានសហការល្អជាមួយគ្នានឹងក្នុងការវឹកវរមនុស្សម្ដាលដល់មន្ត្រីកងរាជវរហាត់លើជំនាញជួយសង្គ្រោះគ្រោះមហន្តរាយឆ្មាំអង្គរនិងជំនាញផ្សេងៗទៀតលោកវិរៈសនីឯកបានសម្ដែងនូវការកោតសរសើរដល់កងរាជវរហាត់ដែលបានសម្រេចភារកិច្ចយ៉ាងត្រចះត្រចង់ក្នុងការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការជួយសង្គ្រោះប្រជាពលរដ្ឋពីគ្រោះមហន្តរាយជួបការលំបាកទទួលបានការគាំទ្រនិងជំនួយទុកចិត្តពីរដ្ឋាភិបាលនិងប្រជាពលរដ្ឋអាយដាមនាយដាមសនីសាសុខាបានសម្ដែងនូវការស្វាគមន៍យ៉ាងកក់ក្ដៅនិងជូនពរដល់លោកវរៈសនីឯកក្រេកធីផិនឲ្យសម្រេចបានជោគជ័យក្នុងភារកិច្ចថ្មីថ្មីដែលរដ្ឋាភិបាលប្រគល់ជូនអាយដាមនាយដាមសនីសាសុខាក៏លើកឡើងពីទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកងទ័ពទាំងពីរដែលបានអនុវត្តកន្លងមកមានភាពល្អប្រសើរនិងកាន់តែជិតស្និទ្ធគឺដោយសារតែលោកវរៈសនីឯកជាស្ពានចម្លងតភ្ជាប់ដ៏ល្អនៅមកកិច្ចសហប្រតិបត្តិការប្រទេសទាំងពីរមានភាពល្អប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃអាយដាមនាយដាមសនីសាសុខាក៏បានថ្លែងអំណរគុណចំពោះកងទ័ពសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលអាមេរិកដែលបានជួយបណ្ដុះបណ្ដាលនិងបំពេញជំនាញវិជ្ជាជីវៈនិងផ្ដល់យោធាបកដល់កងទ័ពកម្ពុជានិងកងរាជអាវុធហត្ថក្នុងការពង្រឹងសមត្ថភាពនិងជំនាញព័ត៌មានកងរាជអាវុធហត្ថដែលប្រិមត្តទូរទស្សន៍ស្នេហជនទើបតែបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ